មនុស្សយើងគិតថាជាចវាយនេះលើវត្ថុទាំងពួងប៉ុន្តែត្រឡប់ជាទាសៈនៃវត្ថុទាំងពួងដោយការហួងហែងខ្វាយខ្វល់ចង្អៀតចង្អល់ចំពោះវត្ថុនោះទៅវិញពិភពលោកធំទូលាយគឺមិនគួរឃុំឃាំងចិត្តឲ្យចង្អៀតចង្អល់ដែលជាការដាក់គុកចិត្តដោយខ្លួនឯងនោះឡើយ អារម្មណ៍នៃព្រះកម្មដ្ឋានជារមណីយារាមសម្រាប់ចិត្តដ៏ជាទីរីករាយមានភាពជាអិសរៈលើសេចក្តីទុកទាំងពួងមិនជាទេសៈចំពោះតណ្ហាមិនជាទេសៈនៃវត្ថុទាំងឡាយអភ័យមេត្តាបានជាការសោកស្ងប់ក្រោតបានក្តៅលប់អបបានវេរាឆេវឆាវបានខុសស្រួលស្រោះបានគ្នា ទៀនសិលភេវនីបានលាលោកីសេចក្តីសុខមិនមែននៅឯណាឆ្ងាយនោះឡើយគឺនៅជិតបង្កាយឲ្យតែយើងចេះគិតបានត្រឹមត្រូវចេះគិតសន្តោសនិងរបស់ដែលខ្លួនមានអប់រំគំនិតមិនឲ្យមានចិត្តប្រជែងនឹងអ្នកដទៃធ្វើការមានប្រយោជន៍ធ្វើដោយសប្បាយចិត្តយើងមិនមានសិទ្ធហាមគំនិតហាមសម្ដីឬហាមអ្វីៗនៃអ្នកដទៃដោយពិតប៉ុន្តែយើងក៏មានសិទ្ធមិនចាប់យកអ្វីៗអំពីអ្នកដទៃនោះមកឲ្យការទុកដែរគឺយើងមានសិទ្ធរស់នៅជាសុខតាមរបៀបរបស់
ើងក៏មិនចាំបាច់ទាល់តែមានបាននៅវត្ថុសម្បូរបែបអ្វីច្រើននោះឡើយគឺគ្រាន់តែមានប្រក្រតីអប់រំចិត្តឲ្យស្ងប់ទៅជីវិតក៏បានល្អទាំងមានសេចក្តីសុខពិតប្រាសចាកទុះទៀតផងចំណុចសំខាន់នៃសេចក្តីស្ងប់គឺស្ងប់ចំណង់តណ្ហាមិនអាឡ័យអ្វីដែលធ្លាប់ពេញចិត្តមិនចាំបាច់អ្នកណាដឹងថាយើងជាមនុស្សល្អព្រោះបញ្ញាបានដឹងមិនព្រមនឹងព្រមថាអ្វីៗក្នុងលោកនេះគឺអញ្ចឹងឯង